បាទជំរាបសួរបងប្អូនគ្នាបាទបាទថ្ងៃនេះខ្ញុំមានវីដេអូសេះទឹមបាទថៃពូកដារបស់ AI សួរជាមួយនឹងសេះចងស្រាំបាទភាគច្រើនដូចខ្ញុំធ្លាប់អធិប្បាយមុននឹងអញ្ចឹងណាមុនមុនអញ្ចឹងណាបងបងបាទគឺនៅពេលដែល AI បាទលេងសេះពន់សេះទឹមនឹងជួបជាមួយនឹងសេះស្ដាំភាគច្រើនមានកលាពិសេសពិសេសនឹងក្បួនក្បាច់វាលុកអីល្អល្អមើលមែនតើអញ្ចឹងសូមបងបងបាទកុំភ្លេចបាទទស្សនាពីដើមដល់ចប់ជាមួយនឹងសាច់ស្នៀតរហូតដល់បញ្ចប់ទីរបស់បាទអឺបាទរបស់លោកគ្រូ AI កូនប្រុសខ្មៅបាទជាមួយនឹងអនឡាញសេះចងស្ដាំបាទកន្លែងនេះចឹងកន្លែងនេះបងដែរខ្ញុំសូមត្រឡប់មកបន្តិចណាសូមអធិស្ឋានបងដោយសារតែកន្លែងនេះជាកន្លែងឡើងជំហរទៅពេលដែលបងខាងសូគាត់យកទូកយកដាក់អង្គអីចឹងណាបាទខ្ញុំចាប់ដើមពីនេះទៅបាទកន្លែងនេះគឺ AI បាទគាត់ចេញត្រី3សេះទឹមត្រី3វ៉ាវបងបងបាទលហើយគួរហើយតែចេញត្រី3គឺលហើយហើយបងយកនាងទៅស៊ីតបាទបាទកន្លងនេះក៏ AI លេងនៅក្នុងអង្គផងដែរបាទបាទព្យាយាមបាទចោះត្រីចុងក្តារខាងស្ដាំបាទបងខាងសបើកបាទគោលមកប៉ុន្តែ AI អត់ខ្លាចទេបងទៅឈរនៅក្នុងអង្គទៀតបាទបោះសេះបាទថែមកម្លាំងជួយនាងឬក៏បាទមានផ្លេនអីផ្សេងទៀតដាក់អង្គវិញអាយ៉ាបាទអាចទៅនាងលើជើងត្រីបានឬក៏យ៉ាងម៉េចបាទ AI រត់ត្រៀមរត់ហើយអឺបឡាញត្រៀមរត់បាទអាចក៏មិនទៅនាងលើជើងត្រីអីដែរបងបងបាទរត់បាទចុះត្រីចុងក្តៅនេះបច្ចេកទេសបងបាទរត់ទៅខាងស្ដាំព្យាយាមរត់មកខាងបាទស្ដាំដៃខាងខ្មៅបុកត្រីទៅបើកការវិលោកក្លានេះបាទបាទហើយគាត់ចាក់ឲ្យស៊ីឬក៏ចង់ឲ្យឡើងទៅលើដោយសារតាគាត់ចង់ចូលក្នុងបាទអូខេ AI មិនឲ្យអុកស្រួលទេដាក់ទូកតសិនបាទចុះត្រីទៅហើយកន្លែងនេះបាទដើម្បីបាទបើក space បើកអីខ្លះបើបំបែកត្រីគូបោះខាងសចូលនាងតនាងបាទអាចចេញទូកយកអ៊ីស៊ីតគោលដើម្បីជួយត្រីមួយគ្រាប់នេះបាទបាទគួយអាចអុកបាទឡើយនេះឡើងបានស៊ីអុកអោបាទចូលគោលស៊ីថែមមកអុកបាទដាក់ទូកដប់យ៉ាសុំតោះមួយមួយសិនកន្លែងនេះអើយស្រាវបាទថយគោលបងឡាច់គ្រូអាចថែមកម្លាំងបាទបោះសេះក៏ត្រីអុកបែកទូកអុកបែកគោលបាទកន្លែងនេះបងគ្នាស្ដាយដែរដោយបងឡាញគាត់ចោះចាញ់បាត់ហើយបាទកន្លែងប្រយុទ្ធពិសេសបាទបងឡាញក៏ចោះចាញ់ទៅត្រឹមនេះបាទបងប្អូនគ្នាឡើយវីដេអូនេះខ្ញុំក៏សូមអធិស្ឋានផងដែរដោយសារតែការដកស្រង់របស់ខ្ញុំចេញពីភពដើមគឺគេលេងបានត្រឹមហ្នឹងហើយសូមអរគុណនិងសូមអធិស្ឋានបងប្អូនផងណាបាទសូមអរគុណបងប្អូនចំពោះការទស្សនាពីដើមដល់ចប់សូមភ្លេចជួយចុច like share និងបងប្អូន follow សូមជួយ follow នៅបងប្អូនសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត។